ថារោគអ្វីមិនស្មើនឹងរោគឃ្លានទេឃ្លានបាយហ្នឹងណាញោមព្រោះញោមញាតអត់ដែលដឹងស្មានតែរោគមហារីកឬអីវាធំជាងឃ្លានមែនទេណារោគឃ្លានធំណាស់ព្រោះពុទ្ធតែរោគអ្វីមិនស្មើនឹងរោគឃ្លានទេអារោគឃ្លាននេះតកើតហើយសាហាវទៀតដល់លួចដល់ប្លន់ឆក់ប្រគេយកទ្រព្យសម្បត្តិមកហូបអាគេមកបរិភោគអាយ៉ាងរោគមហារីករោគរបេងអីកើតហើយអត់ទៅលួចណាបានទេដេកស្រែកយកយកទៅលើក្រេទេតារោគឃ្លាននេះអត់នៅស្គៀមតែរវើករសើបឲ្យដើរទៅបោកទៅប្រាស់ទៅយកប្រគេលួចគេយកមកបរិភោគរោគនោះវាធំណាស់តែយើងអត់ដឹងតែតែសោះដល់ថ្ងៃនេះប្រាប់ហើយអារោគឃ្លាននេះព្យាបាលអត់ជាទេតែបានទេញោមណាថាថ្នាំដែលសម្រាប់ទប់រោគឃ្លានគឺមកហូបអាហារនៅថ្នាំព្រលឹមឡើងលេបថ្នាំនឹងទៅបានបាត់រោគឃ្លានទៅ3 4ម៉ោងមកមកដណ្ដប់រើទៀតអស់ជាតិថ្នាំនឹងរើទៀតហើយលេបម្ដងទៀតលេបថ្ងៃត្រង់ម្ដងទៅដល់ពេលល្ងាច3 4ម៉ោងអស់ទៀតហើយអស់ជាតិថ្នាំនោះឃ្លានទៀតនេះរោគប្រចាំជីវិតរបស់មនុស្សវាអំពលអានឹងឯងណាពលអានឹងឯងណាជីវិតមនុស្សនោះមួយថ្ងៃលេប3ដងមួយខែ30ថ្ងៃទៅ3ដង30ថ្ងៃប្រហែលមួយឆ្នាំ365ថ្ងៃ3ដងប្រហែលចុះបើអាយុ70 80ឆ្នាំទៅលេបប្រហែលប៉ុនដងទៅណាលេបប៉ុណ្ណឹងហើយណាតែវាមិនរស់ទៀតណាវាគាត់ថាបាត់ក្លៀនពេលវាដល់ពេលងប់ងប់ទៅនឹងជីវិតរបស់មនុស្សនេះបានព្រះអរហន្តទាំងឡាយលោកនឿយណាយនឹងជីវិតលោកធុញទ្រាន់វាអំពលពេកហើយយកមើលដូចវិសាមកយើងវាលំពលតែនឹងឯងតែក្លៀនឯហ្នឹងមិនស្ងៀមទេណាត្រូវតែរុករោគមកយកមកបរិភោគវាអំពលណាវាតែតដែលតដែលតដែលលោកធុញទ្រាន់ដល់ធុញទ្រាន់បានលោកសម្លឹងទៅរកកន្លែងតាណាដែលវាផុតពីសេចក្តីអំពលរវល់ទុកនោះបានសម្លឹងគឺអោមានតែព្រះនិព្វានមួយទេអញ្ចឹងបានផុតពីសេចក្តីអំពលបានលោកធុញទ្រាន់ដល់ធុញទ្រាន់លោករកផ្លូវដើម្បីដើរជិះចេញហ្នឹងនឹងសូមឲ្យជ្រាបចា៎ថារោគអ្វីមិនស្មើនឹងរោគឃ្លាននេះទី1ហើយឲ្យទានអ្វីមិនស្មើនឹងទានធ្វើអទេសនាទេសំដែងធ្វើអទេសនានេះឲ្យទានធ្វើដល់ញោមស្ដាប់ថាទានអ្វីមិនស្មើនឹងទានធ្វើអទេសនាមានអ្វីក៏មិនស្មើនឹងមានបញ្ញាដែរមានទ្រព្យសម្បត្តិអីក៏មិនស្មើនឹងមានបញ្ញាដែរបញ្ញាកើតឯការស្ដាប់ហ្នឹងឯងយល់វិរហៈអ្វីមិនស្មើនឹងចិត្តដែលនឹកគិតចរន្តរបស់ចិត្តភវាំងសន្ទុះរបស់ចិត្តឥតមានអីដែលលឿនដល់សំបីចរន្តអគិសនីក៏លឿនមិនដល់ចិត្តដែរអញញៀនអង្គុយនៅនេះក្នុងរោងប៉ុននេះតែនឹកដល់ផ្ទះផ្លែតដល់ផ្ទះហ្នឹងណាដល់ផ្ទះវានឹកដល់ភ្នំពេញផ្លែតដល់ភ្នំពេញភ្លាមទៅវាចរន្តលឿនណាបានលោកថារហ័សអ្វីមិនស្មើនឹងចិត្តដែលនឹកគិតយ៉ាងវិមុតអ្វីមិនស្មើនឹងទឹកដែលហូរចូលជន់ទឹកកាលណាបើហូរចូលជន់ឡើងមកសំបីថ្មភ្នំមានស្រាំមានប្រេះប៉ិនសរសៃសក់ទឹកជ្រៀតចូលទាល់តែដល់តាមឡើងថាមុតអ្វីមិនស្មើនឹងទឹកហូរចូលជន់ធ្ងន់អ្វីមិនស្មើនឹងព្រះគុណធ្ងន់គឺគុណរបស់មេត្តាបិតាដែលធ្ងន់ធ្ងន់អ្វីមិនស្មើនឹងព្រះគុណធ្ងន់ធន់អ្វីមិនស្មើនឹងប្រពន្ធប្រើអានេះចំចាប់នេះមិនដឹងទេសួរឪទៅ គាត់អ្វី អើសួរទៅឪតែអញ្ចឹងមែនទេបងណាសួរមកមែនអញ្ចឹងទេធន់អ្វីមិនស្មើនឹងប្រពន្ធប្រើណាមើលកូនសួរពុកមកឲ្យគេឯងគេស្ដាប់ផងងិនពិតអញ្ចឹងមែន អ្វី តើថាប្រពន្ធប្រើឲ្យភ្លៀងអល់កណ្ដាលយំមិនក៏ទៅទៅដែរសាបានទេហើយអាហ្នឹងជាធម្មតារបស់មនុស្សប្រុសអើប្រពន្ធដែលល្អហើយតែប្រាប់ទៅទៅពុកវាហើយនៅទៅរោនេះរោនោះឲ្យបានហើយទៅឲ្យភ្លៀងអល់កណ្ដាលយំទៅទូទាំងថ្នោតទៅបានថាធន់អ្វីមិនស្មើនឹងប្រពន្ធប្រើទេនេះមនុស្សប្រុសណោប្រយ័ត្នសូត្រឲ្យស្ដាប់ម្ដងទៀតណា តែរោគអ្វីមិនស្មើនឹងរោគឃ្លានទៀនអ្វីមិនស្មើនឹងទៀនធ្វើទេសនា មានអ្វីមិនស្មើនឹងមានបញ្ញា ជាអ្វីមិនស្មើនឹងចិត្តជាបន់អមិញដូចរឹបមិញដូចខ្វះចិត្តជាបន់មួយបើចិត្តជាបន់គឺវាស្អាតជាល្អជ្រះថ្លែងអត់មានសេចក្តីអាក្រក់ក៏ជ្រះថ្លាជាអ្វីមិនស្មើនឹងចិត្តជាបន់អរហាអ្វីមិនស្មើនឹងចិត្តដែលនឹកគិតមុតអ្វីមិនស្មើនឹងទឹកហូរចូលជន់ធ្ងន់អ្វីមិនស្មើនឹងប្រគុណធ្ងន់ធ្ងន់អ្វីមិនស្មើនឹងប្រពន្ធប្រើ ឃើញតែមានសូវមានតាតាប្រមាណយាយយាយក៏ប្រើទៅងាប់អស់អឺប្រាប់ក្មេងក្មេងនេះកុំឲ្យសូវប្រើច្រើនពេកប្រយ័ត្នទៅចោលយើងតាមបានទេហើយមិនសូវប្រើបានទេតំណងប្រើជាទៅហើយថាងាប់ចោលអានឹងនិយាយពីអាគុណវិញយ៉ាង គេហៅអនន្តគុណវាធ្ងន់ណាស់ណានិយាយពីគុណធ្ងន់ផែនដីទាំងមូលក៏មិនស្មើទេនឹងសូមឲ្យញោមញាតពុទ្ធបរិស័ទទាំងឡាយជ្រាបអញ្ចឹង